ទសង្ឈនជាទីមេត្រីនៅថ្ងៃទី30ខែមីនាឆ្នាំ2020សម្តេចឯកឧត្តមសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានចេញសេចក្តីសម្រេចមួយដោយបានបញ្ជាក់ភារកិច្ចជូនតេសរដ្ឋមន្ត្រីថ្មីទាំង4រូប សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី30ខែមីនាឆ្នាំ2020បានចេញសេចក្តីសម្រាប់មួយដោយបែងចែកភារកិច្ចជូនទេសរដ្ឋមន្ត្រីថ្មីទាំង4រូបនេះបយងតាមសេចក្តីសម្រាប់ដែលបណ្ដាញប៉ុស្តិ៍មាន Fresh News ទៅទទួលបានទេសរដ្ឋមន្ត្រីថ្មី4រូបនោះរួមមានទី1លោកទេសរដ្ឋមន្ត្រីហ៊ុនឆែនទទួលបន្ទុកកិច្ចការអភិវឌ្ឍសហគមន៍ជំនឿដើមភេតិចនិងការងារផ្សេងទៀតតាមការប្រកល់របស់នាយករដ្ឋមន្ត្រីទី2លោកទេសរដ្ឋមន្ត្រីអង្គវង្សវតនាទទួលបន្ទុកកិច្ចការអភិវឌ្ឍនិងលើ ពោលយន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការជាអនុប្រធានទី1នៃក្រុមប្រឹក្សាអ្នកច្បាប់នៃការងារផ្សេងទៀតតាមការប្រកコルរបស់នាយករដ្ឋមន្ត្រីទី3លោកទេសរដ្ឋមន្ត្រីត្រាំអ៊ូវទឹកទទួលបន្ទុកកិច្ចការអភិវឌ្ឍនិងលើកកំពស់រដ្ឋពិបាកជីឌីថលនៃការងារផ្សេងទៀតតាមការប្រកコルរបស់នាយករដ្ឋមន្ត្រីទី4លោកទេសរដ្ឋមន្ត្រីពេជ្រប៊ុនថិនទទួលបន្ទុកកិច្ចការកសាងសមត្ថភាពមន្ត្រីនៅក្នុងរដ្ឋបាលសាធារណៈជាប្រធានគណៈកម្មការវិញ្ញាបន័យអង្គភាពបដា சேவை សាធារណៈ ជាជាតិក្នុងការងារផ្សេងទៀតតាមការប្រកコルរបស់នយោបាយរដ្ឋមន្ត្រី